ចា៎នេះខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្ដាប់និងទស្សនាចា៎សម្រាប់ព័ត៌មាននោះគឺតកតងទៅនឹងប្អូនប្រុសឡុងលីកងចា៎គួរឲ្យអាណិតខ្លាំងណាស់ប្អូនខំជ្រៀងពេករហូតដល់ថ្នាក់ធ្លាក់ខ្លួនឈឺចា៎សម្រាប់ព័ត៌មាននេះនេះខ្ញុំដកស្រង់ចេញពីគេហទំព័រខ្មែរឡូដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្ដាប់និងទស្សនាដូចតទៅចាប់ពីមិត្តជាច្រើនរមែងបានស្គាល់ពីសមត្ថភាពច្រៀងរបស់ប្អូនប្រុសឡុងលីកងដែលជាអតីតបេក្ខភាពវគ្គជំនួសផ្នែកព្រាត់ក្នុងកម្មវិធី The Voice Kids Cambodia ចាំបើទោះបីជាប្អូនមិនទទួលបានជ័យលាភីក៏ពិតមែនតែប្រជាប្រិយភាពរបស់ឡុងលីកងក៏ទទួលបានការគាំទ្រមិនចាញ់ម្ចាស់ពានប៉ុន្មានទេចាជារឿយៗគេតែងឃើញវត្តមានប្អូនប្រុសឡុងលីកងឡើងច្រៀងនិងសម្ដែងក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីជាច្រើននារយៈពេលកន្លងមកនេះប៉ុន្តែអ្វីដែលគួរឲ្យព្រួយបារម្ភនោះនៅក្មេងសោះប្អូនប្រុសលីកងខំច្រៀងឡើងធ្លាក់ខ្លួនឈឺទៅហើយចានេះបើតាមរូបភាពប៉ុន្មានសន្លឹកដែលប្អូនបានបង្ហោះក្នុងបណ្ដាញសង្គមយ៉ាងណាមិញចំពោះស្ថានភាពជំងឺរបស់កូនក្រុមលោកព្រៀបសវត្តរូបនេះក៏បានធូរស្បើយខ្លះហើយដែរចាជាងនេះទៅទៀតអ្វីដែលគួរឲ្យសរសើរនោះបើទោះបីជាគេងសម្រាកក្នុងពេទ្យក្តីក៏ក្មេងប្រុសវ័យ9ឆ្នាំរូបនេះនៅតែផ្ដល់ស្នាមញញឹមដល់អ្នកគាំទ្ររបស់ខ្លួនជានិច្ចចានេះគឺជាព័ត៌មានថ្មីមួយទៀតហើយដែលតកតងទៅនឹងប្អូនប្រុសឡុងលីកងចាដោយពេលថ្មីថ្មីនេះប្អូនបានធ្លាក់ខ្លួនចាឈឺជាទម្ងន់ប៉ុន្តែចាពេលថ្មីថ្មីនេះដែរចាស្ថានភាពជំងឺរបស់ប្អូនក៏បានជាសះស្បើយចាឡើងវិញហើយចា៎ដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណនិងសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានព័ត៌មានទី2ជាបន្តទៀតសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎ដែលព័ត៌មាននេះផងដែរគឺតកតឹងទៅនឹងលោកបញ្ញសិទ្ធពិតជាមិនធម្មតាមែនចា៎ត្រូវបានស្ថានទូតចិនជ្រើសរើសឲ្យធ្វើជាពិធីករនៅក្នុងកម្មវិធីធំមួយនៅឯប្រទេសចិនចាសសម្រាប់ព័ត៌មាននេះនឹងខ្ញុំដកស្រង់ចេញពីគេហទំព័រនគរធំដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់និងទស្សនាដូចតទៅចាសនៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2017នេះតារាសម្ដែងចម្រៀងនិងជាពិធីករលោកបញ្ញសិទ្ធតំណាងឲ្យកម្ពុជាបានធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីធ្វើជាពិធីករនៅក្នុងព្រឹត្តិការណ៍ធំមួយស្ដីពីតំបន់ទន្លេមេគង្គដែលជាឱកាសការងារមួយដ៏កម្រដែលជួយឲ្យបញ្ញសិទ្ធកាន់តែលេចធ្លោមួយកម្រិតទៀតចាលោកបញ្ញសិទ្ធបានឲ្យដឹងថាមុនពេលឡើងយន្តហោះទៅប្រលានយន្តហោះអន្តរជាតិភ្នំពេញថាចាលោកត្រូវទៅប្រទេសចិន5ថ្ងៃនៅក្នុងនោះក្រុងបង្ហាញទូនាទីជាពិធីករជាមួយតារាស្រុកចិនល្បីល្បីចាលោកថាដោយសារតែកម្មវិធីធំទើបសម្រាប់ក្រុងនៅឈុតសំលៀកបំពាក់ប្រពៃណីខ្មែររហូតទៅដល់5ឈុតដោយរំពឹងថាពិតជាបង្ហាញឲ្យប្រជាជនចិនបានស្គាល់ជាបន្តបន្ទាប់ទៀតចានៅអ្វីដែលជាវប្បធម៌ខ្មែរយើងគ្រាដែលប្រទេសចិនចាសសំទោសគរាដែលប្រទេសជាតិយើងកាន់តែមានសុខសន្តិភាពចាសលោកបញ្ញសិទ្ធបានឲ្យដឹងថាព្រឹត្តិ
ការនេះបានធ្វើការជ្រើសរើសពិធីករចំនួន18រូបប៉ុន្តែចុងក្រោយខាងស្ថានទូតចិននិងក្រសួងវប្បធម៌កម្ពុជាបានសម្រេចជ្រើសរើសយករូបលោកដែលធ្វើឲ្យលោករំភើបចិត្តយ៉ាងក្រៃលែងលោកថាលោកនឹងបង្ហាញខ្លួនលើឆាកតន្ត្រីដែលនឹងមានវត្តមានថ្នាក់ដឹកនាំជាច្រើននៅខេត្តយ៉ាងឈូប្រទេសចិននិងតំណាងខាងតន្ត្រីចាសសំទោសនិងតំណាងខាងមន្ត្រីក្រសួងវប្បធម៌របស់កម្ពុជានៅថ្ងៃទី12ខែធ្នូឆ្នាំ2017ដែលត្រូវចាក់ដែរនឹងត្រូវផ្សាយផ្ទាល់នៅទូរទស្សន៍លោកថាតំណាងកម្ពុជាមានតែក្រុមរបាំបុរាណទៅបង្ហាញសមត្ថភាពលើឆាកតន្ត្រីប៉ុណ្ណោះចំណែកក្រុមចម្រៀងគឺមានតែខាងប្រទេសចិនដោយសារតែព្រឹត្តិការណ៍ប្រគំតន្ត្រីនេះតារាចិនតាមគម្រោងគឺមានច្រើនទាំងផ្នែកយុវវ័យនិងបុរាណនេះក៏ជីវិតវេទិកាត្រង់ត្រីធំលើកទី1ដែលលោកបានតំណាងឲ្យប្រទេសកម្ពុជានៅក្នុងប្រទេសចិនខណៈដែលលោកធ្លាប់ទៅប្រទេសចិនជាច្រើនលើកមកហើយចានេះគឺពិតជាមិនធម្មតាមែនសម្រាប់លោកបញ្ញសិទ្ធចាដែលថ្មីថ្មីនេះលោកបានស្ថានចាលោកត្រូវបានស្ថានទូតចិនចាអញ្ជើញលោកឲ្យទៅធ្វើពិធីករនៅក្នុងកម្មវិធីដ៏ធំមួយនៅឯប្រទេសចិនផងដែរជាដូច្នេះសម្រាប់ព័ត៌មាននេះផងដែរនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណនិងសូមដល់អារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានព័ត៌មានទី3ជាបន្តទៀតស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មាននេះផងដែរគឺតាក់ទងទៅនឹងកញ្ញាវ៉ានីឡាចាក្រងឈុតកូនក្រមុំអង្រួនបេះដូងទស្សនិកជនស្ទើរគ្រប់មជ្ឈដ្ឋានចាសសម្រាប់ព័ត៌មាននេះគឺនេះខ្ញុំដកស្រង់ចេញពីគេហទំព័រខ្មែរឡូតដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់និងទស្សនាដូចតទៅចាសតារាចម្រៀងស្រីប្រចាំផលិតកម្មចាសសំទោស V Production កញ្ញាវ៉ានីឡាក្រោយពេលមានរឿងរ៉ាវចម្រូងចម្រាសជាមួយអតីតគូដណ្ដឹងដោយផ្អាកពីការងារសិល្បៈរយៈមួយចារួចមកគេសង្កេតឃើញថានាងហាក់ដូចជាមានអារម្មណ៍បំពេញកិច្ចការងារឡើងវិញហើយខណៈកាលពីពេលថ្មីថ្មីនេះនាងបានថតឈុតកូនក្រមុំឲ្យសម្អាងការមួយធ្វើឲ្យមហាជនលង់ស្នេហ៍លើរូបនាងមិនតិចអ្នកនោះទេចាជាការកត់សម្គាល់តាមរយៈការស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរកញ្ញាវ៉ានីឡាហាក់មានទឹកមុខស្រស់ស្រាយបញ្ចេញស្នាមញញឹមដោយគ្មានការលាក់លៀមដូចដែលបានហែឆ្លងផុតទុកពីបញ្ហាទាំងឡាយដែលនាងធ្លាប់ប្រឈមមុខនៅពេលកន្លងមកអញ្ចឹងចាយ៉ាងណាមិញរូបថតជាច្រើនសន្លឹករបស់វ៉ានីឡាកំពុងធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគេសង្កេតឃើញថាក្រោយពេលឡើងតុលាការវ៉ានីឡាខានបញ្ចេញរូបរាងជាមួយនឹងសម្លៀកបំពាក់កូនក្រមុំបែបនេះជាយូរណាស់មកហើយចាដោយទើបតែពេលថ្មីថ្មីនេះរឿងទាំងនោះក៏ស្ងប់ស្ងាត់ទៅវិញទើបនាងបង្ហាញខ្លួនសារជាថ្មីតាមរយៈការបង្កើតមុខរបរចំនួននិងការថតឈុតសម្អាងការនេះឯងយ៉ាងណាក្តីក្រោយពីជួបប្រទះនៅរឿងអាស្រូវជាមួយអតីតគូស្នេហ៍រួចមកកញ្ញាវ៉ានីឡាត្រូវបានគេដឹងថាបានផ្អាកពីការងារវិស័យសិល្បៈដោយងាកមកពង្រឹងរបររកស៊ីវិញម្ដងដោយថ្មីថ្មីនេះចានាងទើបតែបើកហាងផាប់នៅ Amazon Container ជិតផ្សារហាំសំហានចាក្រៅពីខ្លាយជាម្ចាស់ផាប់នេះនាងក៏បាន
លក់ផលិតផលរក្សាសម្រស់តាមអនឡាញផងដែរចាបងប្អូនទាំងអស់គ្នាចង់ដឹងថាតើសម្រស់របស់កញ្ញាវ៉ានីឡាពេលក្រងឈុតកូនក្រមុំហើយចានាងស្រស់ស្អាតយ៉ាងណានោះចាតាមដានទស្សនារូបភាពខាងក្រោមជាមួយនឹងខ្ញុំដូចតទៅចានេះហើយគឺជាសម្រស់របស់វ៉ានីឡាចាពេលក្រងឈុតកូនក្រមុំគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនចា៎ដូច្នេះសម្រាប់ព័ត៌មាននេះផងដែរនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះចា៎សូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នា